បងប្អូននេះខ្ញុំឡើងឲ្យបងប្អូនមើលហើយឡើងលើលើដើមនឹងហ្មងណាបងប្អូនខ្ញុំហូបលើដើមនឹងហ្មងណាអត់មានអីចុចទេបងប្អូនណាអឺហឹមហឹមឆ្ងាញ់អត់ដាក់មួយទៀតហ่ะផ្លែនៅក្រៅខ្ញុំអ่ะសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាទស្សនវិជ្ជានៅខាងក្រៅផ្ទះរបស់ខ្ញុំណាខាងក្រៅផ្ទះរបស់ខ្ញុំគឺមានដើមដូងអឺដើមឫស្សីដើមដូងហើយអានេះក្រៅផ្ទះគេបងប្អូនហើយទៅខ្ញុំនឹងថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនមកមើលដើមម្យ៉ាងដែរវាជាម្ជូរដែរបងប្អូនបងប្អូនខ្លះប្រហែលជាគាត់ស្គាល់ហើយបងប្អូនណោះអញ្ចឹងចាំតិចទៀតខ្ញុំនឹងនាំបងប្អូនទៅមើលអាដើមដែលខ្ញុំចង់ណែនាំបងប្អូននឹង នេះបងប្អូនដើមដែលខ្ញុំចង់ណែនាំបងប្អូនណាបងប្អូនប្រហែលជាស្គាល់ហើយអូនិយាយថាឃើញថាផ្លែច្រើនមែនទែនដើមនេះនេះដង្កោលផ្លែហ្នឹងតែវាផ្លែផ្លែអាក្រក់អាក្រីណាបងប្អូនវាយ៉ារៀងកើតិចបងប្អូនជិះមើលខ្ញុំបេះមួយឲ្យបងប្អូនភ្លក់អឺភ្លក់ឲ្យបងប្អូនមើលសិនថាផ្លែហ្នឹងបងប្អូនស្រុកបងប្អូនហៅអីផ្លែហ្នឹងខាងខ្ញុំគេហៅកទួណាបងប្អូននេះអូយចាំខ្ញុំលុបបេះដៃបេះសិន ភ្លក់មួយមួយបងប្អូនអឺឆ្ងាញ់ណាស់បងប្អូនណាតាមនេះទៀតបងប្អូនខ្ញុំឡើងលើដើមនេះហើយខ្ញុំនឹងថតឲ្យបងប្អូនមើលទៀតអឺផ្លែវាច្រើនណាស់បងប្អូនណានេះនេះឃើញទេឃើញទេអូយដល់កោលអមបងប្អូនចង់ញ៉ាំហ៎ឥឡូវយកវាទៅត្រាំក៏បានដែរតែខ្ញុំអត់បាន ចេញវីដេអូត្រាំឲ្យអត់បានបងអំបិលមកទេបងប្អូនឃើញផ្លែនឹងផ្លែល្អពេកទៅថតឲ្យបងប្អូនទស្សនាមើលតែម្ដងទៅអត់មានបានត្រៀមខ្លួនទេថតយកថតយកតែម្ដងបងប្អូនចាំតិចទៀតខ្ញុំឡើងបងប្អូនមើលបងប្អូននេះខ្ញុំឡើងឲ្យបងប្អូនមើលហើយឡើងលើលើដើមនឹងហ្មងណាបងប្អូនអើយស៊ីទៅធ្លាក់ទូរស័ព្ទទេបងប្អូនអើយទូរស័ព្ទគេផងជាទូរស័ព្ទគេមកថតវីដេអូឲ្យបងប្អូនទស្សនាមើលណែមើលនេះផ្លែវាបងប្អូនខ្ញុំបេះឲ្យបងប្អូនមើលសិន ខ្ញុំហូបលើដើមនឹងហ្មងអត់មានអីចុចទេបងប្អូនណាអឺហឹមហឹមឆ្ងាញ់អត់ដាក់មួយទៀតហ่ะផ្លែនៅក្រៅខ្ញុំច្រើនណាស់ណាហឹមហឹមហើយតែហឹម កាមេរ៉ាសិនអញ្ចឹងណានេះបងប្អូនត្រួយវាបើសិនថាយើងមានអឺយើងមានអីផ្សំមួយអាត្រួយកន្ទួតហ្នឹងឆ្ងាញ់ណាស់ញ៉ាំញ៉ាំឆៃអឺចាក់ចាក់ញ៉ាំមកទីមកឲ្យកាន់ស្គាល់រសជាតិអាកន្ទួតហ្នឹងគេទិញនៅតាបងប្អូនគេទិញដូចមិនដឹង1គីឡូម៉ានទេគេទិញខ្ញុំឃើញគេផុសទិញណាតែខ្ញុំឃើញយប៉ែលងនៅឆ្ងាយពេក គាត់នៅខាងណានៃហ្នឹងតែខ្ញុំចង់លក់ដែរតែបងប្អូនអាហ្នឹងគេញ៉ាំមួយណែមអីឆ្ងាញ់ណាញ៉ាំធ្វើល្បាយបាញ់ឈើអីឆ្ងាញ់មែនតើបងប្អូនហើយខ្ញុំចំណាយណាចំណាយពេលវេលាមកថតវីដេអូឲ្យបងប្អូនមើលណែផ្លែល្អមែនតើបងប្អូនអត់មានអ្នកថតឲ្យខ្ញុំថតខ្លួនឯងហ្មងណាដោយសារតែខ្ញុំរត់ចោលកាមេរ៉ាមែនដែលគាត់ធ្លាប់ថតឲ្យខ្ញុំណាពូខ្ញុំគាត់ត្រូវជាពូខ្ញុំឥឡូវខ្ញុំមកនៅនៅទៅអត់មានអ្នកថតឲ្យទេយ៉ាងបេះខ្លួនឯងថតអញ្ចឹងហ្មងតា អឺឆ្ងាញ់បងប្អូនបេះមួយទៀតសិនតែចកម្មនេះល្អបងប្អូនតែវាអត់តាន់ចាស់ល្អខ្ញុំអត់ហ៊ានបេះទេញ៉ាំអាចាស់បានឆ្ងាញ់នេះខ្ញុំខ្ញុំឆុងអាមួយនេះនេះបងប្អូនខ្ញុំឆុងបែបមួយនេះអើយអូយនេះបានហើយបងប្អូនខ្ញុំសិនអឺអឺនេះផ្អែមខ្ញុំញ៉ាំចំអាចាស់ទៅផ្អែមឆ្ងាញ់បងប្អូន ថ្ងៃនេះចង់និយាយចង់ហូបកន្ទួតបដានិយាយរឿងក្នុងចិត្តប្រាប់បងប្អូនបដាអឺពីប្រវត្តិខ្ញុំណាបងប្អូនក៏ទៅតាមខ្ញុំស្រឡាញ់អាជីពជាអ្នកថតវីដេអូបែបហ្នឹងណាបងប្អូនគ្រាន់ថាខ្ញុំអត់មានជំនាញអញ្ចឹងខ្ញុំរៀនផងអីផងខ្ញុំកាត់វីដេអូចេះកាត់តិចតិចកាត់តែបញ្ចប់គ្នាហ្នឹងមិនសូវប្រកែកខាង effect អីទេ ថតធម្មតាធម្មតាដែរហ្នឹងបងប្អូនហើយអឺថ្ងៃមួយហ្នឹងខ្ញុំអត់ក្លាហានថតវីដេអូអញ្ចឹងទេខ្ញុំអៀនខ្មាស់គេតែថ្ងៃមួយហ្នឹងខ្ញុំទៅធ្វើការមួយបងប្រុសដែលគាត់ខាង IT គាត់ជាអ្នកធ្វើវីដេអូនៅក្នុង YouTube ដែរគាត់ channel របស់គាត់ផ្ទុះផ្ទុះណាហើយខ្ញុំឃើញថាអូយពួកគាត់បកកែចង់ធ្វើដូចគាត់អញ្ចឹងដែរទៅពួកគាត់ថាសាកធ្វើទៅហើយសាកធ្វើទៅក៏ហៅខ្ញុំអាភីអញ្ចឹងថាអាភីឯងសាកធ្វើទៅពេលនេះទៅអាភីឯងនឹងជោគជ័យហើយបន្ទាប់មកខ្ញុំក៏ណែនាំឲ្យពូខ្ញុំក៏ធ្វើមុនខ្ញុំបន្ទាប់មកពូខ្ញុំក៏ធ្វើបានដំណើរការទៅខ្ញុំក៏ធ្វើតាមគាត់ប៉ុន្តែគ្រាន់ថាខ្ញុំអត់អត់មានអ្នកថតឲ្យទេបងប្អូនខ្ញុំថតខ្លួនឯងនេះចាំមើលទៅមុខទៀតខ្ញុំរកដៃគូមកថតជាមួយខ្ញុំអញ្ចឹងណាថតខ្ញុំទៅប៉ុន្តែខ្ញុំថតម្នាក់ឯងអញ្ចឹងក៏បានដែរឡើងលើនេះទៅហើយញ៉ាំបន្ទិចឲ្យបងប្អូនមើលខ្ញុំស្រឡាញ់ខាងកាត់តវីដេអូខាងអីគ្រាន់ថាយើងធ្វើអត់ទៅបានល្អហ្មងទេហើយខ្ញុំរវល់ធ្វើការដល់ឥឡូវខ្ញុំរៀនផងខ្ញុំធ្វើការផងខ្ញុំព្រឹកខ្ញុំធ្វើការថ្ងៃខ្ញុំរៀនហើយសៅរ៍អាទិត្យខ្ញុំឡើងទៅរៀនផ្ទាល់ទៀតថ្ងៃខ្ញុំរៀនអនឡាញអញ្ចឹងណាបងប្អូនដល់ពេលសៅរ៍អាទិត្យខ្ញុំឡើងទៅរៀននៅខេត្តផ្ទាល់ទៀតបងប្អូនរៀនជាមួយគ្រូផ្ទាល់ដោយសារតែយើងរៀនវគ្គបណ្ដុះបណ្ដាលហ៎ ហើយឥឡូវនេះខ្ញុំនឹងអឺក្តីសម័យរបស់ខ្ញុំបងប្អូនអ្នកថតវីដេអូល្បីចឹងតែអត់ល្បីទេមកថតគ្រប់កន្ទួលឲ្យបងប្អូនមើលសិនទុកអនុស្សាវរីយ៍ថ្ងៃណាល្បីទៅមកមើលវីដេអូខ្លួនឯងថាអូកាលពីមុនវីដេអូដែលខ្ញុំចាប់ផ្ដើមគឺឡើងដើមកទួតញ៉ាំផ្លែកន្ទួតឲ្យបងប្អូនមើលអត់ដែលអត់ចេញអំបិលទេផ្អែមណាបងប្អូនកន្ទួតនេះផ្អែមជូរអែមជូរអែមខ្ញុំញ៉ាំអត់មានធ្វើមុខចូលទេបងប្អូននៅប្រទេសគេអីចង់ញ៉ាំអីនេះតាមមកញ៉ាំមកខ្ញុំបេះឲ្យអត់យល់លុយទេតាមដើមផ្ញើតាមណាទេបងប្អូនណាខ្ញុំនៅស្រុកស្រែអញ្ចឹងខ្ញុំមិនដឹងជាទីសាផ្ញើទៅមកដល់ស្រុកគេទេខ្ញុំហូបបីផ្លែទៀតឆប់ហ៎តើផ្លែល្អៗចាំតិចទៀតខ្ញុំថតឲ្យបងប្អូនមើលហ្មងអានេះយ៉ាងជូរខ្ចីហ៎បងប្អូនអ្នកឃ្លូទៅខ្ចីទូបាទមានបានបងប្អូនខ្ញុំថតអឺអានេះបងប្អូនមើលហ្មងណានេះបងប្អូនតាមកន្ទួតវាបែបហ្នឹងណាបងប្អូនស្រួយណាមិនកន្ទួតណាកុំឡើងដូចខ្ញុំនេះអូល្អមែនទែនបងប្អូនអើយអូយខ្យល់បាក់រុយរុយចឹងទៀតបើសិនថាដាក់បទចម្រៀងអត់ចាប់ copyright អីខ្ញុំដាក់បទចម្រៀងព្រោះទៅសៀកខ្យល់ទៅសៀកទៅសៀកឲ្យអមជាមួយនឹងអឺទេសភាពចឹងណាបងប្អូននេះតែជាច្រើនណាស់ណានិយាយទៅដើមហ្នឹងណាបើសិនថាមានទីផ្សារល្អអីលក់នឹងចំណេញយ៉ាងណាទេបើដាំទេបដង